stress នោះវាអាចកើតពីបញ្ហាគ្រួសារវិបត្តិក្នុងគ្រួសារព្រាត់ប្រាស់បងប្អូនស្លាប់ញាតិមិត្តឬក៏សម្ពាធពីការងារច្រើនពេកក្នុងការច្រើនពេកសិក្ខាឬក៏ថាធ្លាក់បុណ្យធ្លាក់យសជាងគេស្ដីបន្ទោសច្រើនពេកហើយយើងទទួលគិតអត់សំណាប់ធ្នាប់ញ៉ែញ៉ៃស្មុគស្មាញឆេវឆាវពេកអាចនាំឲ្យ stress ដែរហើយយើងមិនទម្លាប់បានអប់រំចិត្តពីមុនមកអញ្ចឹងមនុស្សម្នាក់ៗវាមាន stress នឹងកម្រិតផ្សេងៗគ្នាតាមរបៀបបបនៃការរស់នៅហើយនឹងរបៀបបបនៃការគិតខុសៗគ្នាអញ្ចឹងបើមានបញ្ហាស្មុគស្មាញយើងអាចមានវិធីសាស្ត្រខ្លះអាចជួយកាត់បន្ថយខ្លះឧទាហរណ៍ថាអ្នកខ្លះទៅហាត់ប្រាណក៏អាចជួយឲ្យកាត់បន្ថយ stress នឹងបានខ្លះនិយាយលេងជាមួយមិត្តភក្តិជិតស្និទ្ធទៅហើយអ្នកខ្លះទៀតទៅស្ដាប់ចម្រៀងអីចឹងទៅជាវិធីសាស្ត្ររបស់គេហើយដើរលេងកំសាន្តលំហែក៏អាចជួយដែរវាមិនសូវគិតច្រើនពេកសម្រាកសម្រានឲ្យបានអញ្ចឹងបានគេឲ្យប្រើថ្នាំអ្នកដែលមានបញ្ហា stress ច្រើនហ្នឹងប៉ុន្តែថ្នាំមិនអាចជួយបានទាំងស្រុងទេជួយបានខ្លះរបបអាហារក៏អាចជួយដែរហូបឯល្មមហូបរបស់ណាដែលមានប្រយោជន៍ដល់សុខភាពកុំហូបសាច់ច្រើនពេកវានាំឲ្យមានបញ្ហាមួម៉ៅដែរអាចអានសិភៅល្អល្អអានសិភៅអប់រំពីជីវិតមេរៀនជីវិតហ្នឹងឬក៏ជីវិតរបស់អ្នកប្រាជ្ញដែលគេបានឆ្លងកាត់ការលំបាកអីចឹងឬក៏មេរៀនជីវិតដែលអ្នកណាដែលធ្លាប់ជួបការលំបាកហើយគេអាចឆ្លងកាត់បានយើងអាចយកជាមេរៀនបានអានពីសិភៅអប់រំចិត្តហើយជួបជាមួយនឹងអ្នកប្រឹក្សាយោបល់ជាអ្នកមានពិសោធន៍ក្នុងការអប់រំចិត្តឬក៏ថាធ្វើចិត្តឲ្យបាននឹងណោហ្នឹងជាប្រសងក្តីជាគ្រូក្តីដែលមានបច្ចេកទេសការអប់រំផ្នែកចិត្តសាស្ត្រហ្នឹងបានច្រើនហើយមួយចំណុចទៀតដែលយើងអាចធ្វើបានដែរគឺការធ្វើសមាធិឬក៏ធ្វើចិត្តឲ្យស្ងប់ឲ្យនឹងណោហើយសមាធិហ្នឹងយើងកុំគិតថាតើយើងទៅអង្គុយពេនភ្នែននឹងកន្ទប់ម្នាក់ឯងទើបអាចធ្វើសមាធិបានពេលណាក៏យើងអាចធ្វើសមាធិបានដែរបើយើងមានពេលយើងអង្គុយធ្វើសមាធិសមាធិនឹងនិយាយស្រួលទៅគឺថាការតាំងចិត្តឲ្យនឹងឲ្យត្រង់អា stress ហ្នឹងដោយសារយើងគិតអញ្ញាញ៉ៃពេកយើងគិតតែប្រេះតែដាស់គិតនេះគិតនោះមិនប្រកបជាមួយណាហើយចឹងការធ្វើសមាធិគឺថាឲ្យយើងផ្ដោតទៅលើរឿងអីមួយគឺថាផ្ដោតទៅលើរឿងនឹងតែមួយឧទាហរណ៍ផ្ដោតពីទាំងហើមចេញទាំងហើមចូលគឺផ្ដោតទៅលើទាំងហើមចេញទាំងហើមចូលកុំឲ្យចិត្តយើងនឹងវាហោះហើរទៅលើរឿងអីផ្សេងៗទៀតហើយបើហោះហើរក៏ទាញមកត្រឹមតែទាំងហើមចេញទាំងហើមចូលឬក៏ថាបើយើងចម្រើនមេត្តាចិត្តហ្នឹងសូមមកខ្ញុំបានសុខសូមមកខ្ញុំរួចផុតពីទុក្ខហ្នឹងពាក្យហ្នឹងទៅវិលទៅវិលមកបើនិយាយពីចាក់ភ្លេងវិញវា loop វាទៅមកសូមមកខ្ញុំបានសុខសូមមកខ្ញុំរួចផុតពីទុក្ខហ្នឹងជាវិធីសាស្ត្រមួយដែរធ្វើចិត្តឲ្យនឹងឲ្យផ្ចង់ឲ្យ focus ឲ្យ concentrate ទៅលើតារឿងនឹងមួយទេប៉ុន្តែបើយើងមានពេលយើងធ្វើសមាធិចឹងទៅហើយជួបមួយគ្រូដែលមានការណែនាំពីរបៀបធ្វើហ្នឹងទៅហើយមួយទៀតការធ្វើការតាមដានចិត្តជាប្រចាំឧទាហរណ៍ថាយើងដេកដើរឈរអង្គុយនិយាយស្ដីហ្នឹងរៀបចំចិត្តគំនិតហ្នឹងថាបើគិតទៅរឿងផ្សេងរឿងណាដែលស្នល់សុខស្មៃហ្នឹងទាញចិត្តមកវិញទៅលាប់ឲ្យស្មារតីហ្នឹងវាខ្លាំងជាងចិត្តដែលហោះហើរទៅហ្នឹងទៅលាប់ទាញវាមកគិតរឿងណាដែលនាំឲ្យសុខចិត្តគិតដល់មនុស្សណាដែលនាំឲ្យរីករាយចិត្តហើយបើវារត់ទៅឆាប់ទាញវាមកវិញរត់ទៅចាប់ទាញមកវិញហើយទៅសែបគប់ជាមួយមនុស្សណាដែលមានចិត្តនឹងណូសូមឲ្យគេជួយឲ្យបល់ប្រឹក្សាបល់ជាមួយគេហើយចឹង
អាថ្នាំការពារជាប្រចាំថ្នាំនៅក្នុងបេះដូងរបស់យើងថ្នាំសតិបញ្ញាស្មារតីភាសាអង់គ្លេសហៅ mindfulness ហ្នឹងជាថ្នាំមួយសម្រាប់ព្យាបាលជំងឺ stress នឹងបានល្អមែនទែនសម្រាប់អ្នកវិទ្យាសាស្ត្រពួកគេrecommend គេឲ្យយោបល់ថាយើងទាំងអស់គ្នានឹងត្រូវចម្រើនសតិស្មារតីហ្នឹងជារឿយរឿយក្នុងជីវិតរស់នៅជាប្រចាំថ្ងៃជាអ្នកណាក្តីធ្វើការរដ្ឋធ្វើការឯកជនជាអ្នកបុគ្គលជាកុហកក្តីគឺថាមានសតិស្មារតីហ្នឹងជាប្រចាំតាមដានសកម្មភាពដូចថាកុំឲ្យភ្លេចខ្លួនណាកុំឲ្យចិត្តគិតតែប្រេះតែផ្ដាល់លវលវិគិតអានេះទីអានោះទីជាងចិត្តតាអញ្ចឹងវាអស់កម្លាំងដូចស្វាអញ្ចឹងចិត្តយើងនឹងវាដូចស្វាវាហក់ទៅនេះទីហក់ទៅនោះតិចហើយចិត្តរបស់យើងហ្នឹងកាលណាគិតច្រើនពេកវាអស់កម្លាំងឧទាហរណ៍យើងរត់ខ្លាំងពេកអញ្ចឹងទៅវាអស់កម្លាំងចិត្តរបស់យើងហ្នឹងក៏អញ្ចឹងដែរតែហក់លោតពេកទៅយើងអស់កម្លាំងធ្វើអីកើតស្តាក់នៅនឹងវាថាវាអត់ចង់វាអស់កម្លាំងលេងតែអញ្ចឹងចាប់តល់ថាមានស្មារតីមួយតាមចិត្តហ្នឹងថាគិតរឿងណាហើយប្រកបជារឿងនឹងមួយហើយរឿងណាដែលគិតទៅវាសប្បាយវារីករាយទម្លាប់គិតរឿងហ្នឹងទម្លាប់នឹកដល់បុគ្គលហ្នឹងអាកុំសូវនឹកដល់អារឿងណាស្មុគស្មាញពិបាកធ្វើឲ្យយើងក្តៅក្រហាយរឿងដែលកលោផុតទៅហើយហ្នឹងកុំសូវរំលឹកលើកវារឿងដែលប្រឡងទៅហើយនាំឲ្យក្តៅក្រហាយហ្នឹងកុំសូវរំលឹកលើកទេហើយក៏កុំសូវស្មុគស្មាញគឺបារម្ភឬក៏បារម្ភពេករឿងអ្វីដែលមិនទាន់មកដល់ហ្នឹងអាហ្នឹងទើបអាចជួយយើងហ្នឹងឲ្យរក្សាស្មារតីហ្នឹងនឹងទៅបានជួយកាត់បន្ថយ stress បានខ្លះប៉ុន្តែសំខាន់គឺថាជាប្រចាំហ្នឹងគឺអត់មានអ្នកណាជួយយើងក្រៅពីការតាំងចិត្តការចម្រើនសតិស្មារតីជាប្រចាំហ្នឹងឯងអាចជួយយើងរៀងរហូតទៅអ្នកដទៃអាចឲ្យយោបល់ខ្លះប៉ុន្តែមានតែយើងឯងអាចរក្សាចិត្តហ្នឹងដោយមានសតិស្មារតីហ្នឹងជាអ្នកទាញចិត្តហ្នឹងវាហោះហើរវាញ៉ែញ៉ៃវាគិតទៅប្រេះប្រាស់គិតស្អប់នេះគិតរឿងនេះញ៉ែញ៉ៃពេកទាញវាមកគិតរឿងណាដែលមានប្រយោជន៍រឿងណាដែលល្អតែវាយើងដាក់គំនូសផ្លូវកុំឲ្យឆ្លងកាត់ចឹងណាសតិហ្នឹងដាក់គំនូសចិត្តហ្នឹងកុំឲ្យវាបើកទៅឆ្វេងដៃគេខ្លាចមុខគេខ្លាចមានគ្រោះថ្នាក់ចឹងយ៉ាងណាសតិហ្នឹងវាទាញចិត្តហ្នឹងឲ្យនៅក្នុងរឿងណាដែលនាំឲ្យមានប្រយោជន៍នាំឲ្យរីករាយតាមផ្លូវចិត្តហ្នឹងជាវិធីសាស្ត្រអាចកាត់បន្ថយ stress បានច្រើនអរគុណច្រើន សេចក្តីទុក្ខភាគច្រើនរបស់មនុស្សយើងសប្តាហ៍ថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកអាចាត់របស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណាអាហ្នឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសិតតអាហារអត់គុណភាពសតារឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីចឹងទៅចិត្តយើងវារន្ធត់ដែរឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនវារឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបីរឿង business រឿង
ឲ្យដល់ពេលវាអញ្ញាញ៉ៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាកាពះដាក់មកហូបអញ្ញាញ៉ៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅប៊ូហ្វេអាងតាបងលុយឲ្យគេហៅកាយងាត់កាយងាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេទ្យគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអិចសសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយអសំរឿងល្អនិយាយរឿងល្អគិតរឿងល្អហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសំបីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចាញ់មាសចាញ់ប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងទៅពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឡើងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាស់តែយើងប្រហែសវាទៅស៊ីស្រូវគេសងខាងផ្លូវ